បាទឡៃឧត្តមសេនីយ៍ឯកអសៅសរឿនអគ្គនាយករងនៃនាយកដ្ឋានយុទ្ធសេវានិងជានាយកនៃនាយកដ្ឋានកិច្ចការយុធស៊ីវិលក្រសួងការពារជាតិនិងលោកជំទាវបានដឹកនាំសមាជិកក្រុមការងារចុះជួបសម្ដែងសំណើនិងនាំយកស្បៀងក៏ដូចជាថវិកាមួយចំនួនជូនដល់គ្រួសារជនពិការចំនួន3គ្រួសារដែលកំពុងរស់នៅក្នុងឃុំតាសាញ់ស្រុកសំឡូតខេត្តបាត់ដំបងអាយដាមសៃសរឿនបានបង្ហាញមនោសញ្ចេតនាអនុស្រឡាញ់ចំពោះទុកលំបាករបស់បងប្អូនក្រុមគ្រួសារជនពិការដែលជាអតីតយុទ្ធជននៃកងទ័ពកម្ពុជាប្រជាធិបតេយ្យដែលបានបន្សល់ទុកក្នុងសម័យសង្គ្រាមស៊ីវិលនៅកម្ពុជារយៈពេលកន្លងមកអាយដាមនៅលោកជំទាវរួមជាមួយនឹងប្រតិភូសមាជិកក្រុមការងារចុះជួបសម្ដែងសម្ដាលដោយផ្ទាល់ដល់លំនៅឋានបាននាំយកនៅអំណោយអនុស្សាវរីយ៍មានស្បៀងរួមទាំងថវិកាមួយចំនួនដើម្បីជាការលើកទឹកចិត្តដល់បងប្អូនជនពិការទាំង3គ្រួសារនៃឱកាសនេះអាយដាមឧត្តមសេនីយ៍ឯកសៃសរឿនបានបញ្ជាក់ផងដែរថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចឯកឧត្តមជាពិសេសការអនុវត្តនគរនយោបាយឈ្នះឈ្នះរបស់សម្ដេចបានធ្វើឲ្យប្រទេសជាតិមានការបង្រួបបង្រួមជាតិឯកភាពជាតិបញ្ចប់សង្គ្រាមនាំមកនូវសុខសន្តិភាពលទ្ធិប្រជាធិបតេយ្យបាននាំមកនូវសុខសានជូនប្រជាពលរដ្ឋនិងការអភិវឌ្ឍលើគ្រប់វិស័យរក្សាបាននូវស្ថិរភាពនយោបាយនិងបរិណភាពទឹកដីប្រែក្លាយតំបន់ព្រំដែនជាព្រំដែនសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការការអភិវឌ្ឍព្រមទាំងបានលើកកម្ពស់នៅកិត្យានុភាពកម្ពុជាលើឆាកអន្តរជាតិផងជាពិសេសនៅទឹកដីស្រុកសំឡូតយើងនេះដែលប្រមុខរដ្ឋាភិបាលបានកសាងនៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនានាជាច្រើនឥតកណនីមានទាំងប្រព័ន្ធអគ្គិសនីបណ្ដាញផ្លូវគមនាគមន៍ស្ពានមន្ទីរពេទ្យសាលារៀនវត្តអារាមព្រមទាំងសមិទ្ធផលនានាជាច្រើនទៀតកត្តាសន្តិភាពនេះហើយបានធ្វើឲ្យប្រជាពលរដ្ឋរស់នៅស្រុកសំឡូតបានប្រែមុខមាត់ថ្មីដំណើរឋានសំរុំមានជីវភាពរស់នៅដែលគ្មានការព្រួយបារម្ភពីភ្លើងសង្គ្រាមដោយការពីជាង40ឆ្នាំមុននោះអាយដាមបានរំលឹកពីការយកចិត្តទុកដាក់ពីសំណាក់សម្ដេចយជោនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតក៏ដូចជាថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការតែងតែគិតគូរនិងដឹងគុណជនិតបែបចំពោះវីរភាពដ៏អង់អាចក្លាហានរបស់បងប្អូនយុទ្ធិនពីការនិងបងប្អូនអតីតយុទ្ធជនដែលបានលះបង់ដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនក្នុងអំឡុងសម័យសង្គ្រាមស៊ីវិលនេះពេលកន្លងដើម្បីជួយរំលែកនៅទុកលំបាករបស់បងប្អូនក្រុមគ្រួសារជនពិការទាំង3គ្រួសារអាចដំនិងលោកជំទាវបានផ្ដល់អំណោយអនុស្សាវរីយ៍ជូនគ្រួសារស្ត្រីមេម៉ាយម៉ៅសុកជាពិការភាពកដៃម្ខាងនិងបរិះពោះម៉ាយសម្រាប់ថេតពិការជើងក្នុងម្នាក់ម្នាក់គឺមានសរង2ក្រមា2រួមថវិកាចំនួន24រៀលឬនៅក្នុងក្រុមទី4ឃុំតាសានជើងដល់ឡៃជនពិការជើងទាំង2ឈ្មោះអគុណប៊ុនថៃរួមនៅក្នុងភូមិអូស្ងួតអាយដាមនិងលោកជំទាវព្រមទាំងសមាជិកក្រុមការងារបានឧបត្ថម្ភបន្ថែមនៅអណ្ដូងទឹកនិងធ្វើបន្ទប់អនាម័យមួយខ្នងដែលស្មើនឹងថវិកា1500ដុល្លារផងដែរ